الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد والسلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتابه الكريم أعوذ بالله من الشيطان الرجيم أتل ما أوحي إليك من الكتاب وأقم الصلاة إن الصلاة تنهى عن الفحشاء والمنكر ولذكر الله أكبر والله يعلم ما تصنعون وقال السلام من الله جتي رب آن ينطاق متي سفنجل بي أتني ني أيات قرآن وبعدين دال نكنا مريني ينن سكسا سفنجل دال سنخاي بي أتني ني أيات تي ساي سبرم رهو دال ساي سبرمون ني سورة الانكبوت الله سمع الله بامتي أبرابتها أتلو ما أوحي إليك من الكتاب وأقيم الصلاة مني تاتيو نأ أو محمد سود ពីអ្វីដែលគេផ្ដល់វ័យឲ្យអ្នកនៃគម្ពីរគឺគម្ពីរអល់កុរអានវ៉ាអកីមិសសាឡាហើយជោអ្នកប្រតិបត្តិសាឡាតអិនណាសសាឡាតតានហាអានិលហ្វះសាអ៊ីវលមុនកោរផ្ទប្រកាសណាសាឡាតគឺវានឹងរារាំងវានឹងហាមឃាត់អំពីទង្វើអសីលធម៌និងទង្វើអក្រក់ផ្សេងៗវ៉ាឡាឌីគ្រុលឡាហ៊ីអក្បរហើយការ គឺពិតជាមានលក្ខណៈធំធេងបំផុតវ៉ាឡោះយ៉ាឡាមូម៉ាតស្នាអ៊ុនហើយអល់ឡោះសូឡាដឹងបំផុតពីអ្វីដែលពួកអ្នកកំពុងធ្វើហើយដូច្នេះយោងតាមអាយ៉ាត់នេះអល់ឡោះសូឡាបានបញ្ជាក់ប្រាប់ថាអ៊ូស្លូមាអ៊ូហ៊ីអ៊ីឡៃកាមីនាលគីតាបមានន័យថាជោអ្នកអមហម៉ាសូតគីតាបកូរ៉ានដែលគេបានផ្ដល់វ៉ាហីឲ្យអ្នកហើយជឿជាក់លើព័ត៌មានដែលមាននៅក្នុងគម្ពីរអល់កូរ៉ាន អនុវត្តតាមការណែនាំដែលមាននៅក្នុងគម្ពីរអល់កូរ៉ានមានថាបទបញ្ជាត្រូវអនុវត្តតាមហើយបំរាមដែលមាននៅក្នុងកូរ៉ានជួនអ្នកជឿវិញវ៉ាអកីមិសសាឡាហើយជួនអ្នកប្រតិបត្តិសាឡាតឲ្យបានត្រឹមត្រូវខ្ជាប់ខ្ជួនតាមពេលវេលានិងគ្រប់លក្ខខណ្ឌដែលគេតម្រូវឲ្យអិនណាសសាឡាតតានហាអានិលហ្វះសាអ៊ីវលមុនកោរពិតប្រាកដសាឡាតដែលត្រឹមត្រូវសាឡាតដែលត្រូវគេប្រតិបត្តិដោយខ្ជាប់ខ្ជួននិងត្រឹមត្រូវនោះ នឹងហាមឃាត់អំពីទង្វើអសីលធម៍និងទង្វើអក្រក់ទាំងឡាយវ៉ាឡាឌីគ្រុលឡាហ៊ីអក្បរហើយការវិគិរការរំលឹកទៅជាមួយអល់ឡោះសម្លើគឺជាទង្វើមួយដែលមានលក្ខណៈធំធេងបំផុតការវិគិរទៅជាមួយអល់ឡោះសុបហានាហូវតាឡាគឺជាអាម៉លដែលមានលក្ខណៈធំធេងមួយវ៉ាឡោះយ៉ាឡាមូម៉ាតស្នាអ៊ុនហើយអល់ឡោះសម្លើដឹងបំផុតពីអ្វីដែលពួកអ្នកកំពុងធ្វើ ទោះជាល្អក៏អល់ឡោះសុបហានាហូវតាឡាដឹងហើយអល់ឡោះសុបហានាហូវតាឡានឹងតបស្នងដល់ពួកអ្នកវិញតាមទង្វើដែលពួកអ្នកសាងប្រសិនបើពួកអ្នកធ្វើនៅទង្វើល្អអល់ឡោះសុបហានាហូវតាឡានឹងតបស្នងល្អដល់ពួកអ្នកប៉ុន្តែប្រសិនបើពួកអ្នកធ្វើមិនល្អវិញនោះអល់ឡោះសុបហានាហូវតាក៏នឹងតបស្នងដល់ពួកអ្នកសាក់សមនឹងអ្វីដែលពួកអ្នកត្រូវទទួលតាមទង្វើរបស់ពួកអ្នកហើយដូច្នេះប្រសិនបើពួកអ្នកទទួលបានការតបស្នងល្អ ត្រូវថ្លែងអំណរគុណចំពោះអល់ឡោះសុបហានាហូវតាឡាប្រសិនបើពួកអ្នកទទួលបានផលមិនល្អវិញនោះក៏មិនត្រូវបន្ទោសអ្នកណាក្រៅពីខ្លួនឯងឡើយព្រោះវាជាផលនៃទង្វើរបស់អ្នកខ្លួនឯងអល់ឡោះសុបហានាហូវតាឡាក៏បានមានបន្ទូលទៀតថា ولا تجادلوا أهل الكتاب إلا بالتي هي أحسن إلا الذين ظلموا منهم وقولوا آمنا بالذي أنزل إلينا وأنزل إليكم وإلهنا وإلهكم واحد ونحن له مسلمون من تاتشوبونكم تجاج ونياج رقاق تريتي موين أهل الكتاب داتي يهودي نصراني دا الله سمع الله بجاكم بي آوي إلا بالتي هي أحسن លើកឡើងតែដល់មិសុបាយដល់ល្អប្រសើរបំផុតមានថាកាលណាអ្នកជជែកជាមួយអ្នកអានិកិតាគឺត្រូវជជែកដោយល្អបំផុតដោយប្រើមិសុបាយល្អបំផុតអ៊ីឡាលឌីណាដាលមូមីនហុំលើកឡើងតែអ្នកដែលបំពេញនៃពួកគេអ្នកដែលប្រកាសសង្គ្រាមជាមួយនឹងពួកអ្នកនៃពួកគេដែលអ្នកត្រូវតបតនឹងពួកគេវិញដោយយុទ្ធធម៌និងល្អប្រសើរបំផុតវកូលូអាមិនណាប៊ីលឌីអ៊ុនស៊ីលាអ៊ីឡៃណា ວ່າອຸນຊິລາອີໄລຄຸມໃຫ້ເຈົ້າຜູ້ນະນິຍາຜູ້ເຈົ້າມີຈຸມເນື້ອໃຫ້ຊິບູອໄວ້ແດ່ເຄບານມາເຈົ້າມາອ້າຍຜູ້ເຈົ້າຄືກຸມພີອັນກຸຣອານວ່າອຸນຊິລາອີໄລຄຸມໃຫ້ຜູ້ເຈົ້າກໍມີຈຸມເນື້ອໄດ້ຊິບູອໄວ້ແດ່ເຄບາເຈົ້າອ້າຍຜູ້ນະວ່າອີລາຮູນາວ່າອີລາຮູຄຸມວາຮິດໃຫ້ແປຮະບົບຜູ້ເຈົ້ານັງແປຮະບົບຜູ້ນະຄືແຕ່ຫນ່ວຍຄືອັນອັນສຸບຮານາຕາລ
وَنَحْنُ لَهُ مُسْلِمُونَ هاي ពួក យើង គឺ ជា អ្នក ដែល ប្រគល់ ខ្លួន ទៅ ចំពោះ ទ្រង់ ដោយ ប្តេជ្ញា អនុវត្ត តាម បទ បញ្ជា ទាំង ឡាយ របស់ ទ្រង់ និង ជៀស វាង ពី បម្រាម ទាំង ឡាយ ដែល ទ្រង់ បាន ហាម ឃាត់ وَكَذَلِكَ أَنزَلْنَا إِلَيْكَ الْكِتَابَ فَالَّذِينَ آتَيْنَاهُمُ الْكِتَابَ يُؤْمِنُونَ بِهِ وَمِنْ هَؤُلَاءِ مَنْ يُؤْمِنُ بِهِ وَمَا يَجْحَدُ بِآيَاتِنَا إِلَّا الْكَافِرُونَ الله سبحانه وتعالى مجيب ربطها وَكَذَلِكَ أَنزَلْنَا إِلَيْكَ الْكِتَابَ مني تهدو شنوهاي يغبان منشوه كمبي القرآن آينا أو محمد فالذين آتيناهم الكتاب يؤمنون به هاي بونا تنلاي دا يينغ بيتشاف كومبي اي بوكي نو بوكي كا ايمان جيه جبو كومبي القرآن دا برسن با كنان جد بوكي كمين بيب چنين ني كمين بيب امنود بوكي جي نا سفاي دا كابت بوكي كا مين جمنو جبو كومبي القرآن دا يينغ بان بيتشاف اي نا دا ومن هؤلاء ما يؤمنوا به هاي نا كنان جمناوم بوكي تنين ني គឺមានអ្នកដែលមានជំនឿចំពោះគម្ពីរអល់កុរអាន وَمَا يَجْحَدُ بِآيَاتِنَا إِلَّا الْكَافِرُونَ ហើយគ្មានទេអ្នកដែលបដិសេធនឹងអាយ៉ាតរបស់យើងគឺមានតែពួកដែលប្រឆាំងប៉ុណ្ណោះ ហើយដូច្នេះយោងតាមអាយ៉ាតនេះ អល់ឡោះ ស.ម.ល.ឡា បញ្ជាក់ប្រាប់ថា អល់ឡោះ ស.ម.ល.ឡា បញ្ជាក់គម្ពីរអល់កុរអាន ឲ្យនបីយើង មូហាម៉ាត់ សាឡាឡោះ អាឡៃហ៊ី វសាឡាម ហើយអ្នកដែលត្រូវបាន អល់ឡោះ ស.ម.ល.ឡា បញ្ជាក់គម្ពីរឲ្យកាលពីចំនួនមុន គឺ អាឡី គីតាប ដែលជាយេហូឌីនិងណាសរ៉ានីប្រសិនបើពួកគេស្វែងរកការពិតពួកគេគ្មានភាពអំនួតគ្មានភាពឈ្នានីសនៅក្នុងចិត្តរបស់ពួកគេនោះពួកគេក៏នឹងមានជំនឿចំពោះគម្ពីរអល់កុរអានដែលយើងបានបញ្ចូលឲ្យអ្នកដែរហើយអ្នកដែលប្រឆាំងនឹងគម្ពីររបស់អល់ឡោះស.ម.ល.ប្រឆាំងនឹងអាយ៉ាតរបស់អល់ឡោះស.ម.ល. គឺជាអ្នកដែលប្រឆាំងនឹងអល់ឡោះស.ស.ប.ន.ត.អាឡា អល់ឡោះ ស.ប.ន.ត.អាឡា ក៏បានមានបន្ទូលទៀតថា وَمَا كُنْتَ تَتْلُو مِنْ قَبْلِهِ مِنْ كِتَابٍ وَلَا تَخُطُّهُ بِيَمِينِكَ إِذَا لَارْتَابَ الْمُبْطِلُونَ មានន័យថាហើយអ្នកអោមុហាម៉ាត់មិនធ្លាប់ចេះសូត្រគម្ពីរណាមួយមុនវាឡើយមានន័យថាអ្នកមិនធ្លាប់ចេះសូត្រគម្ពីរណាមួយមុនគម្ពីរអល់កុរអានឡើយ وَلَا تَخُطُّهُ بِيَمِينِكَ ហើយដៃស្ដាំរបស់អ្នកក៏ពុំចេះសរសេរវាដែរ إِذَا لَارْتَابَ الْمُبْطِلُونَ ប្រសិនបើមិនដូច្នោះទេអ្នកដែលប្រឆាំងនឹងមានការសង្ស័យចំពោះវាជាមិនខាន នៅក្នុងអាយ៉ានេះ អល់ឡោះ ស.ម.ល.ឡា ចង់បញ្ជាក់ប្រាប់ថា នប៊ីយើង មូហាម៉ាត់ សាឡាឡោះ អ៊ីសឡាម ពិតជារ៉ាសូលរបស់ អល់ឡោះ ស.ប.ន. ហើយគម្ពីរ អល់កុរអាន ពិតជាមកពី អល់ឡោះ ស.ប.ន. ដោយគ្មានការមន្ទិលសង្ស័យឡើយ ព្រោះ នប៊ីយើង មូហាម៉ាត់ សាឡាឡោះ អ៊ីសឡាម រស់នៅក្នុងចំណោមក្រុមរបស់គាត់ រយៈពេល 40 ឆ្នាំ គាត់អត់ធ្លាប់ចេះសូត្រគម្ពីរណាមួយឡើយ ព្រោះគាត់មិនចេះអានមិនចេះសរសេរនោះទេ ប៉ុន្តែគាត់អាចនាំមកនូវគម្ពីរ ដែលមានលក្ខណៈអស្ចារ្យ ដូចជា គម្ពីរ អល់កុរអាន វាចង្អុលបង្ហាញថា វាពិតជាវ៉ាហីមកពី អល់ឡោះ ស.ប.ន. ពិតប្រាកដមែន ហើយដូច្នេះទើប អល់ឡោះ ស.ប.ន. មានបន្ទូលថា بل هو آيات بينات في صدور الذين أوتوا العلم وما يجحد بآياتنا إلا الظالمون من التاب تويتوين بيكيشي آيات يان شبه الله نيكنان شر ربه نعدال تريكي بدال شمنا دن آوي حاي كمين تي نعدال بارسايد نن آيات ربه ين كي مين تاي نعدال بربرت تنوى آيات تواب بناه គឺមានតែអ្នកដែលបំពេញប៉ុណ្ណោះនៅក្នុងអាយ៉ាតនេះ អល់ឡោះ ស.ម.ល.ឡា ចង់បញ្ជាក់ប្រាប់ថា កូរ៉ាន ដែលជាគម្ពីររបស់ អល់ឡោះ ស.ម.ល.ឡា អាយ៉ាតៗ កូរ៉ាន គឺមានលក្ខណៈច្បាស់លាស់ គ្មានការមន្ទិលសង្ស័យឡើយ នៅក្នុងកូរ៉ាន ទាំងមូល បញ្ជាក់ប្រាប់ថា វាពិតជាមកពី អល់ឡោះ ស.ប.ន. វ.ត.ឡា គ្មានការមន្ទិលសង្ស័យនោះទេ ហើយអ្នកដែលបដិសេធ គម្ពីរ អល់កូរ៉ាន គឺជាការបដិសេធ ដោយគ្មានអំណាចអំណាងត្រឹមត្រូវ គឺជាអ្នកនិយាយដោយហាវ៉ានាហ្វស៊ូដោយចំណងតណ្ហានិងការយល់ឃើញរបស់ខ្លួនមិនផ្អែកលើអំណាចអំណាងត្រឹមត្រូវនោះឡើយ ហើយពួកគេគឺជាអ្នកដែលបំពានវ៉ាសាឡឡោះអាឡានាប៊ីណាមូហាម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ្បីអិចម៉ាអ៊ីន